សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកនិយាយពីក្បួនដើរលេងឲ្យកើតប្រយោជន៍របស់សេដ្ឋីចិនលោក Jack Ma ចង់មានចេញក្រៅផ្ទះឲ្យបានច្រើនមុននឹងចូលទៅកាន់វីដេអូរបស់យើងសូមបងប្អូនជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងលោកអ្នកប្រហែលជាបានដឹងខ្លះៗរួចមកហើយថាលោកមហាសេដ្ឋីចិន Jack Ma ចូលចិត្តធ្វើដំណើរឆ្លងប្រទេសណាគាត់តែងទៅប្រទេសនិងតំបន់ជាច្រើនដែលលោកមិនធ្លាប់ទៅក្នុងនោះក៏មានខេត្តសៀមរាបរបស់កម្ពុជាមួយដែរតើគាត់មានក្បួនដើរលេងបែបណាដើម្បីជួយឲ្យគាត់អាចរកឃើញក្តីស្រមៃរកស៊ីដែលរឹងមាំបំផុតនិងកើតប្រយោជន៍ជាច្រើនមែនតែនទៅកាលគាត់មិនទាន់ក្លាយជាសេដ្ឋីគាត់បានរើសតំបន់ដែលត្រូវទៅមុនគេព្រោះថវិការបស់គាត់មានកំណត់កាលនោះប្រទេសដែលគាត់សម្រេចទៅមុនគេគឺអូស្ត្រាលីដែលជាប្រទេសអភិវឌ្ឍខ្លាំងជាងប្រទេសចិន29ថ្ងៃនៅអូស្ត្រាលីបានបើកចំហទស្សនវិស័យរបស់គាត់ចំពោះពិភពលោកទាំងមូលមុនបានចេញពីស្រុកចិនគាត់តែងយល់ឃើញតាមសៀវភៅដែលគាត់បានរៀនសូត្រគឺស្រុកចិនអស្ចារ្យណាស់តែដល់ពេលគាត់ចេញក្រៅគាត់ឃើញអ្វីដែលគាត់ធ្លាប់ដឹងមិនដូចគ្នាទាំងស្រុងនោះទេវប្បធម៌និងស្ថានភាពរស់នៅរបស់ប្រជាជនអូស្ត្រាលីបានផ្លាស់ប្ដូររបៀបគិតពីអនាគតរបស់ខ្ញុំនេះជាអ្វីដែលគាត់ទទួលបានពីការធ្វើដំណើរក្រៅប្រទេសដំបូងរបស់គាត់ទិសដៅធ្វើដំណើរបន្ទាប់គឺប្រទេសដែលពូកែខាងធ្វើជំនួញជាងគេបំផុតនោះគឺអាមេរិកគាត់រើសអាមេរិកព្រោះប្រទេសនេះពូកែរកស៊ីហើយមានមហាសេដ្ឋីល្បីឈ្មោះជាច្រើនចេញពីសហរដ្ឋអាមេរិកនេះឯងទឹកដីមួយនេះហើយដែលបានធ្វើឲ្យលោកមហាសេដ្ឋី Jack Ma រកឃើញក្តីស្រមៃរបស់គាត់ហើយមកដល់ស្រុកចិនភ្លាមក៏បានចាប់ផ្ដើម Alibaba ភ្លាមមិនបងអង្គយូរនោះទេសង្ខេប4ដើរលេងរបស់លោកមហាសេដ្ឋី Jack Ma គឺគាត់ដើរលេងមើលឱកាសមិនមែនដើរលេងកំសាន្តនោះឡើយមុនគាត់ដើរគាត់បានដាក់គោលដៅរួចទៅហើយទៅទីនោះដើម្បីអ្វីនេះជាអ្វីដែលលោកអ្នកគួររៀបចំខ្លួនមុនធ្វើដំណើរទៅក្រៅប្រទេសកុំចេះតែចេញទៅដើម្បីកំសាន្តលោកអ្នកគួរយកឱកាសនេះទៅរៀនសូត្រពីតំបន់ឬប្រទេសដែលលោកអ្នកទស្សនាវិញដើម្បីជាក្បួនដើរលេងដែលហុចផលដល់ការរីកចម្រើនខាងគំនិតរកស៊ីរបស់លោកអ្នកវីដេអូថ្ងៃនេះចប់ត្រឹមនេះសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណ